Hello everyone and ជម្រាបសួរបងប្អូនទាំងអស់គ្នាបាទមកជួបអដ្មីនទៀតហើយជាមួយនឹងការអាប់ដេតនៅវីដេអូថ្មីនៅក្នុងវីដេអូនេះផងដែរអដ្មីននឹងអាប់ដេតព័ត៌មានមួយចំនួនរបស់វ៉ាងជីបូនិងសៅចាន់ដែលអដ្មីនបានអាប់ដេតនៅវីដេអូមុនអូខេអញ្ចឹងកុំឲ្យរងចាំយូរតោះយើងទៅមើលការអាប់ដេតថ្មីទាំងអស់គ្នា Let's go សម្រាប់ការអាប់ដេតទី1នេះនិយាយអំពីវ៉ាងជីបូអ្នកទាំងអស់គ្នាបានដឹងនៅការវិភាគរបស់វ៉ាងជីបូនៅក្នុងវីដេអូមុនម្ដងរួចមកហើយថានៅចន្លោះថ្ងៃទី18រហូតដល់ថ្ងៃទី25វ៉ាងជីបូនឹងមានការចូលរួមនៅក្នុងរោងមហោស្រពភាពយន្តអន្តរជាតិហៃណាននៅទីក្រុងសានយ៉ាហើយសម្រាប់ការវិភាគបន្ទាប់គឺនៅថ្ងៃទី20ខែធ្នូឆ្នាំ2022នេះវ៉ាងជីបូនឹងធ្វើការហោះហើរទៅទីក្រុងស៊ូហៃដើម្បីចូលរួមមហោស្រពអន្តរជាតិម៉ាកាវដែលកម្មវិធីនឹងប្រារព្ធធ្វើនៅថ្ងៃទី21ខែ12ឆ្នាំ2022នេះហើយនៅថ្ងៃទី22ខែ12ឆ្នាំ2022វ៉ាងជីបូនឹងធ្វើការហោះហើរពីស៊ូហៃទៅទីក្រុងប៉េជីងវិញអូខេអញ្ចឹងแฟนๆទាំងអស់គ្នាកុំភ្លេចរងចាំមើលវ៉ាងជីបូនៅក្នុងមហោស្រពអន្តរជាតិម៉ាកាវនៅថ្ងៃទី21ខែ12ឆ្នាំ2022នេះទាំងអស់គ្នាអូខេហើយសម្រាប់ការបន្តទី2និយាយអំពីសកម្មភាពនិងព័ត៌មានមួយចំនួនរបស់សៅចាន់ដោយអ្នកទាំងអស់គ្នាបានដឹងនៅវីដេអូមុនរួចម្ដងមកហើយថាសៅចាន់បានធ្វើការហោះហើរជាលក្ខណៈឯកជនទៅទីក្រុងប៉េជីងនៅយប់ដដែលថ្ងៃទី17ខែ12ឆ្នាំ2022នៅវេលាម៉ោង 22:21 នាទីយប់សៅចាន់បានធ្វើដំណើរដល់ទីក្រុងប៉េជីងដោយសវត្ថិភាពហើយនេះគឺជាសកម្មភាពសៅចាន់ដែលបានមកដល់ព្រលានយន្តហោះប៉េជីងកាលពីយប់មិញនេះហើយបន្តមកទៀតសៅចាន់ក៏បានធ្វើដំណើរទៅកន្លែងស្នាក់នៅរបស់គាត់នៅទីក្រុងប៉េជីងផងដែរហើយដូចអ្នកទាំងអស់គ្នាបានដឹងហើយថាកំឡុងពេលនេះសៅចាន់និងវ៉ាងជីបូគឺនៅទីក្រុងប៉េជីងដូចគ្នាផងដែរយេហេហេអេដមីនសង្ស័យដល់លោកអ្នកទាំងអស់គ្នាសំខាន់លើកកើចូលចិត្តធ្វើអីឯកជនដល់ហើយមានហឹងអីលាក់បាំងដើរចឹងណាហើយកំឡុងពេលនេះផងដែរអេដមីនសង្ឃឹមថាវ៉ាងជីបូនិងសៅចាន់ស្នាក់នៅទីក្រុងប៉េជីងដោយសុខសวัสดิភាពទាំងអស់គ្នាហើយអេដមីនក៏សង្ឃឹមថាមានស្គរថ្មីឆាប់ៗដែរទាំងអស់គ្នាពីព្រោះដូចអ្នកទាំងអស់គ្នាបានដឹងនៅការវិភាគវ៉ាងជីបូហើយសៅចាន់អញ្ចឹងគឺពួកគាត់មានចន្លោះថ្ងៃទំនេរនៅទីក្រុងប៉េជីងដូចគ្នាអញ្ចឹងសង្ឃឹមថាវ៉ាងជីបូនិងសៅចាន់នឹងមានភាពរីករាយនៅពេលវេលានេះផងដែរអ្នកទាំងអស់គ្នាយល់ស្គរអេដមីនយ៉ាងណាថាអេដមីនចង់មានន័យថាម៉េចចាអូខេអូខេសម្រាប់ការតែចុងក្រោយនេះគឺនិយាយអំពីរឿង A Dream Like A Dream ដែលនៅក្នុងថ្ងៃទី18ខែ12ឆ្នាំ2022នេះ page របស់រឿង A Dream Like A Dream បានអាប់ដេតនៅព័ត៌មានមួយចំនួនដែលនិយាយអំពីការប្រកាសលុបចោលនៅការសម្ដែងនៅទីក្រុងប៉េជីងនៅថ្ងៃទី20-21ខែ12ឆ្នាំ2022នេះដោយមានមូលហេតុមួយចំនួនហើយក្នុងនោះផងដែរក្រុមហ៊ុននឹងសងទៅថ្លៃសម្បត្តិអ្នកទស្សនាទាំងអស់នៅក្នុងថ្ងៃ20-21នេះប៉ុន្តែចំណែកការសម្ដែងនៅថ្ងៃទី22រហូតដល់ថ្ងៃទី25ខែ12ឆ្នាំ2022នេះនឹងបន្តការសម្ដែងដោយធម្មតាហើយនេះគឺជាលិខិតប្រកាសជាផ្លូវការរបស់យ៉ាងហួរដែលបានជូនដំណឹងទៅដល់ទស្សនិកជនទាំងអស់គ្នាអូខេអញ្ចឹងដើម្បីឲ្យអ្នកទាំងអស់គ្នាងាយយល់អេដមីននឹងធ្វើការបកទៅលើលិខិតរបស់យ៉ាងហួរនេះបន្តិចឲ្យអ្នកទាំងអស់គ្នាអូខេអញ្ចឹងនៅក្នុងលិខិតនេះបាននិយាយថាទស្សនិកជនជាទីគោរពការសម្ដែងខូបលើកទី10នៃរឿង A Dream Like A Dream របស់យ៉ាងហួរដែលដើមឡើយក្រុងនឹងប្ររព្ធធ្វើនៅ Beijing Police Theater ដែលចាប់ពីថ្ងៃទី20ដល់ថ្ងៃទី25ខែធ្នូឆ្នាំ2022ត្រូវបានលុបចោលនៅថ្ងៃទី20ខែធ្នូនិងថ្ងៃទី21ខែធ្នូដោយសារមូលហេតុមួយចំនួនតែការសម្ដែងចាប់ពីថ្ងៃទី22ដល់ថ្ងៃទី25ខែធ្នូនឹងបន្តដោយធម្មតាដូច្នេះលើកនេះយ៉ាងហោនៃរឿង Macau A Dream Like A Dream នៅស្ថានីយ៍រថភ្លើង Beijing នៅថ្ងៃទី20ខែធ្នូនិងថ្ងៃទី21ខែធ្នូនឹងសងលុយសម្បត់តាមអ៊ីនធឺណិតហើយយើងនឹងដោះស្រាយតាមនីតិវិធីសងប្រាក់ជូនទស្សនិកជនវិញទាំងអស់គ្នាហើយយើងបានបង្វិលសងទៅគណនីទូទាត់របស់អ្នកក្នុងរយៈពេល20ថ្ងៃក្នុងម៉ោងធ្វើការប្រសិនបើអ្នកមានចម្ងល់ផ្សេងៗអ្នកអាចទូរស័ព្ទទៅកាន់លេខផ្នែកសេវាកម្មអតិជនផ្លូវការរបស់ Police Ticketing ដែលមានលេខ1381048296សេវាកម្មទូរស័ព្ទចល័តសម្រាប់អតិជនឬក៏លេខ010 6554 6769សូមអរគុណសម្រាប់ការគាំទ្រនិងស្រឡាញ់យើងហួរនៃរឿង Lacoun A Dream Like A Dream សូមតោះ
Okay, សម្រាប់ខាងក្រោមនេះគឺជាឈ្មោះរបស់ក្រុមហ៊ុននិងថ្ងៃខែចេញសេចក្តីប្រកាសនេះផងដែរ Okay, ចាំជួយអដ្មីននៅវីដេអូក្រោយ Thank you everyone for your watching this video. Hope you can enjoy this video and wait for Wang Yibo and Sao Chan new update next video. Okay, bye bye everyone. ជម្រាបលាបងប្អូនទាំងអស់គ្នា